Lịch bị sao? Bạn lịch mùi phong nâng, không ốt đáy. Lịch bị cả ba lịch mùi, mình ấy mình lỡ tới bóng bó. Cách ta bị bóng tế, chất đọc ngay bà lòng hai, tại ba chỉ mình sẵn sàng chân. Bất mọt chồng giấy tới. Lực đủ bệt, mày có thuyền chân. Bà ôn khá nhóm, nên mình sạp tế, mên tế. Bà ôn lúc nên phát đằng hàm khăn bệnh này hai, vụ dưỡng xong tổ phong, nên rồi bố thuần thằng ngô. Ai trọng bàn mà đọt ngay ní, chặt tộc thả bôn xâm nàng niêng mạnh ọ. Tại bề ní, cứ niêng tới phót hơi. Nè khám xa đã mình nạ lựa rộp bò khóc khóc ní, bì mũi tới mũi. Khám anh sẽ rây vây đập cho nè mà nè, chì khám anh cầm bìa. Prong tên chì nạ xông tiến nè khám xa. Niêng khliến xông ở vây kê hốc mạnh bán. Bàn trâm tay xâm lăng nông chùm nấy, đai kê đạ lựa. Bàn tay khám anh lập tập hiệp nâng tính hốc lại. Mai mà niên cho mai, niên dùm lăng mơ nông chân rồi hốt. Ôi niên hộp nông chân mùi tới nè mai, anh đất niên nà. Tại anh đất xây tê, niên nông xa rạp dân lụa, màn mên xa rạp ai nẹ xông tiền đôi chứ viê tê. Công tơ rô vô lây, chẳng vị đạch bùa xa lạp có màn mên chứ rương dân đai. Tại xung anh đất niên nà. Dân bạp hời, thà công tơ anh đất viê nụ ấy. Mà viê miên lôi mà tinh nha, chẳng dân lụa ai viê. Còn ai nha khó khói tà rương khuôn ai bà này. Rương nẹ đọt tay công ta chết đăng. Khả nạn nụ phong đá có mình nẹ đá chốt mà tốt mình chiền. Mình, khi em tính nông ni mùi bỏ ốp. Ờ, chẳng mình đã ai khả mùi anh. Hay ạ, chẳng nằm khả rau trời ta riêng nơi tì kỳ hai mẹ tê khả mùi. Bát, chẳng nằm khả rau khả mùi tờ hai. Bố khả mùi riêng tì đọc bì chật chọc đôi khả nìa. Nên lôi xâm rạp thay nông mình. Ờ, mình ở con hai khả mùi. Hộp ở chẳng anh ná. Nì kết. Có bạn đá mở rộng mấy sấy xong tiền mà nạn nước, bỏng tên hết nông ảo. Dốc ta hộp cho, chăm khơi niêng xong lăng nông ni dù hai đai, hộp bạch ai tên á. Hết ấy có băng bà trong này lôi tình nông ni mà ai chăm đai. Mau bị chăm khơi niêng khliên, tớp tình ai hộp. Nè, tụi dốc tớ, hai mình bạch nợ con chăm tê. Chăm ở con hai chăng, đại băng bà bạn ai nông mà chăm, hộp chăm ai cổ bè. Chăm năng chong chăm băng tốc. Hai bé thông láng, chúm năng xong con bằng anh vinh. Xong con đổi bị mạch đá, rư có xong con đòi riêng ca thôi chơi bảo bôn khá nhóm bê đá niêng bênh vây. Chúm năng xong con bằng vinh chạy chơi mình khan tê, xong không thọ bằng năng chong chăm khá mình sẽ rãnh nạ xong tin mà nạ nít chi riêng rồi hốt. Chúm trời riêng chả nà, khá mình bê chong chăm niêng tê, chúm tớ dân hai. Nì dây rút, nì kết có bạn đá chanh tầy. Ở con bóng bó, chúm nâng mạnh bóng lệch bóng tê. Nhi bé rô xíl, niên khô rí, đá nực nông xá. Có bán khơi nông chùm nấy, đại kê hộp xóa nực nông chán. Niên có dục mặc hộp, tay khả nặng nước, mà chắc tốp có mọc hình. Nè, niên khô mình xong tiên, niên ai thua xây. Khluôn lăng có kích xmô krok hai mà bác bà rộ bác dân lượng đô đi mên tê. Dân khô bông niên ai khlăng nà. Chẳng nhỏ chẳng ai bị cả lại lụa đồ dương tâu, cũng ai chẳng rãi cả lại dương. Mình, chẳng hợp rồi bác kê đã xa ta, mình bán hợp rồi bác mình lựa tê, cũng thử bác chẳng ai nằm mình. Hơn chẳng bán ở đây bình đồng hai, nhưng ai nơi ta bác ai chẳng mới dương tiết, nhưng không mê đi vô, dùng vay những ai ở riêng cha mà đồng hai, cũng ai đau cắt cả lại dương tiết. Mình, chẳng xâm tên là mình không vay chẳng ai, chẳng khai hai mình. Niên khổ rí trâu mà chặt tộp vị đấm thơ báp tụ sát tôm rong ta chọc vi đâm niên. Chúm chứ, hẹn ấy có thơ báp chúm. Còn ta chúm hợp rồi bỏ xa bị kê xa. Nếu tế bạc báy, cân lánh đại kê tục cháu. Niên khổ rí mọc đếc nơi tí cân lánh nì. Mai bốc chúm chứ nè nà. Hẹn ấy có chất bệnh sạch đặc chúm mà lê. Giúp chúm mà bỏ băng cháu. Ai chúm về tên này dành nì. Bác mình tùm nấu khó trời, thưa vợ ai mình chăm thưa vợ ai. Khả nạn nụ phong đáy có mấy mà nụ bì nẹ đá chôl màu. Ây da, thằng ai đi chọp cho hê bật bên, bát chụp đơn mà nụ xây. Nè, mình tôi, niếng màu bì nà đáy. Bụi dương cư chi mà chắc nửa ti cả lạnh nè ná. Chô rùm xa bay cho mùi bụi dương tạch tư ấy. Ừ, bật mình hơi. Cho rùm sợ bay cho mùi dương màu, thế nên thả niêng nâng sợ bay khá mê thằng ngay bằng phlech bàn tê. Nè tăng bay chơi nè nè, cho mình cho rùm cho mùi tê, cho mình có mặt đá sko nè tăng bay đáy, cho mình nè cân lãnh nếp ăn to tiết cả bạn đáy. Niêng kết thả chinh tù vinh bàn sửu sửu mẹn,
នាងចូលមកក្នុងរូងខ្លាហើយបើមិនឲ្យខ្លាហើយស៊ីជាចំណីទេវានឹងលែងមានឈ្មោះថាជារូងខ្លាទៀតហើយអឺអញ្ចឹងតោះចាត់ការនាងតែម្ដងទៅអញ្ចឹងអឺនៅទុកធ្វើស្អីទៀតអឺចាត់ការទៅកុំធ្វើបាបខ្ញុំអីខ្ញុំខ្លាចហើយចាញ់ពីខ្ញុំទាំងពីរអ្នកភ្លាមទៅនាងគិតថាពួកយើងភ្លើមែនដែលលែងឲ្យនាងត្រឡប់ទៅវិញងាយងាយនោះនាងក្មេងល្ងង់អអុយនាងខូរីធាក់ពីអ្នកនោះម្នាក់មួយជើងរួចក៏ប្រញាប់រត់ចេញតែចៃដន្យក៏រត់មកដួលនឹងម៉ូតូដែលកំពុងតែជិះតាមផ្លូវអអនាងនាងមិនហើយអូស្លាប់បាត់ទៅហើយលោកអើយជាក្មេងនៅក្នុងផ្សារនេះទេហើយមិនបានជាមករត់ចូលម៉ូតូខ្ញុំទៅកើតអញ្ចឹងវិញនីក្រេតក៏បាននាំនាងទៅជាមួយខ្លួនតែម្ដងផ្ទះនីក្រេតវាមិនបានជាជិះម៉ូតូទៅបុកកូនស្រីគេអញ្ចឹងចុះបងម៉ែអើគេរករឿងគិតមិនហើយថែមទាំងយកកូនគេមកផ្ទះទៀតកូនឯងមិនខ្លាចទេអីខ្ញុំមិនដឹងថានាំនាងទៅណាទេពុកបានជាយកមកផ្ទះយើងនេះទៅនាងស្រាប់តែរត់ចូលម៉ូតូខ្ញុំពេលដែលខ្ញុំកំពុងតែជិះនេះខ្ញុំចាប់ប្រាំងមិនទាន់ទេពុកបើរត់ចូលមកគ្មានឲ្យដំណឹងសោះអញ្ចឹងអាកូននេះវ័យហើយដឹងអត់ថាម៉ែឪគេជាអ្នកណាស្រួលបានទៅប្រាប់គេណាឲ្យគេមកយកក្មេងនេះទៅផ្ទះគេវិញនឹងគឺរត់តែមិនស្គាល់ហើយពុកនាងដូចជាអ្នកដែលនៅសុំទានក្នុងផ្សារយើងនេះបើតាមមើលនាងគ្មានឪពុកម្ដាយទេហើយបើមានឪពុកម្ដាយមិនបដ ாய் ឲ្យកូនអាយុប៉ុណ្ណឹងមកសុំទានក្នុងផ្សារគ្មានបាយគ្មានទឹកហូបអញ្ចឹងទេពុកបើអញ្ចឹងចាំនាងដឹងខ្លួនចាំសួរនាំគេទៅបាទពុកមួយសន្ទុះក្រោយមកនាងខូរីក៏បានដឹងខ្លួនតែម្ដងក្មួយស្រីក្មួយស្រីឯងយ៉ាងម៉េចហើយក្មួយខ្ញុំខ្លាចហើយកុំធ្វើបាបខ្ញុំអីខ្ញុំនឹងចេញទៅទីនេះឥឡូវនេះពូកុំវាយធ្វើបាបខ្ញុំអីពូមិនធ្វើបាបឯងទេពូគ្រាន់តែចង់ដឹងថាឪពុកម្ដាយឯងជាអ្នកណាហើយផ្ទះឯងនៅឯណាពូនឹងបានជូនទៅផ្ទះវិញក្មួយឯងរត់ចូលម៉ូតូកូនពូមានចាំបានអត់ខ្ញុំចាំបានហើយខ្ញុំគ្មានផ្ទះសំបានទេហើយក៏គ្មានឪពុកម្ដាយដែរខ្ញុំជាក្មេងកំព្រាខ្ញុំដាស់សំទានគេក្នុងផ្សារតែក៏ត្រូវគេវាយធ្វើបាបរហូតខ្ញុំគ្មានជំរើសទេដែលត្រូវធ្វើបែបនេះខ្ញុំក៏ចង់ដូចក្មេងដទៃដែរទទួលបានការសិក្សាអប់រំខ្ញុំក៏ចង់មានគ្រួសារដ៏កក់ក្ដៅមួយដែរមិនអីទេអញ្ចឹងបើក្មួយគ្មានគ្រួសារគ្មានសាច់ញាតិស្នាក់នៅជាមួយពូក៏បានដែរព្រោះពូមានតែពីរអ្នកកូនពូនេះទេពូនឹងផ្ដល់ឱកាសឲ្យក្មួយបានសិក្សារៀនសូត្រដូចជាក្មេងដទៃទៀតដែរចំណេះវិជ្ជាគឺសំខាន់ខ្លាំងណាស់សម្រាប់មនុស្សយើងជាពិសេសគឺក្មេងស្រីនេះតែម្ដងមានចំណេះមានការគិតគូរខ្ពស់និងគ្មានអ្នកណាមកនិយាយថាស្ត្រីមិនអាចធ្វើការងារធំបានដូចបុរសបងវើចង្ក្រានមិនជុំបើយើងប្រឹងសិក្សាហើយក្លាយជាធនធានមនុស្សជាបុគ្គលដែលជោគជ័យគ្មានអ្នកណាហ៊ានមកថាដូច្នេះបានទៀតទេទាំងបុរសនិងនារីសុទ្ធតែអាចធ្វើការងារធំធំបានទាំងអស់គឺអាស្រ័យលើចំណេះសមត្ថភាពនិងក្រមសីលធម៌ដូចគ្នាខ្ញុំអរគុណណាពូខ្ញុំគ្មានអ្វីក្រៅពីសំពះអរគុណលោកពូនោះទេដែលមេត្តាដល់ក្មេងសុំទានម្នាក់នេះចាប់ពីថ្ងៃនេះទៅក្មួយមិនមែនជាក្មេងសុំទានទៀតទេក្មួយក៏ជាមនុស្សនៅក្នុងគ្រួសាររបស់ពូដែរចាំទុកណាចាពូនេះពេលព្រឹកឡើងនាងខូរីក៏ត្រូវបានស្លៀកពាក់ជាសិស្សសាលាដោយពូលៀមនិងនំនាងទៅចោះឈ្មោះចូលរៀនពុកគិតចង់យកនាងមកចិញ្ចឹមម្នាក់ទៀតមែនទេពុកអើពុកចង់ចិញ្ចឹមក្មេងម្នាក់នេះយកមកធ្វើជាកូនរបស់ពុកម្នាក់ដែរពុកឃើញនាងហើយអាណិតស្រឡាញ់នាងតែម្ដងចាប់ពីថ្ងៃនេះទៅនាងនឹងក្លាយជាប្អូនរបស់កូនហើយពេលទៅរៀននាំប្អូនទៅផងហើយថ្ងៃនេះពុកនឹងនាំនាងទៅចុះឈ្មោះចូលរៀនក្នុងសាលាជាមួយកូនឯងដែរអញ្ចឹងក៏អញ្ចឹងទៅពុករអ៊ូថាចង់បានកូនស្រីចង់យកប្រពន្ធមួយទៀតឥឡូវមិនបាច់យកទេមានកូនស្រីមួយទៀតហើយអឺពុកលែងចង់យកហើយហើយចោះឈ្មោះអីចង់រៀនថ្នាក់ទីប្រមាណដែរខ្ញុំឈ្មោះខូរីខ្ញុំចង់ចូលរៀនថ្នាក់ទី4មិនចង់ចូលរៀនថ្នាក់ទី1ទេព្រោះខ្ញុំឧស្សាហ៍ទៅលួចមើលគេរៀននៅសាលាខ្ញុំចេះអានចេះសរសេរអីខ្លះខ្លះដែរហើយអូខេចង់រៀនថ្នាក់ទីប្រមាណក៏តាមចិត្តឲ្យតែចេះប្រកាសដូចមាត់មែនតែមិនចេះដូចមាត់នឹងត្រូវរំពាត់ហើយអាកូននេះមើលនិយាយជាមួយប្អូនចោះឈប់និយាយតោះទៅសាលាពុកនាំប្អូនឯងទៅចុះឈ្មោះចូលរៀនដែរណា
និយាយចប់ពួកគេក៏បានចាក់ចេញពីផ្ទះតែម្ដងនៅមុខផ្ទះបងក្រេតបងអាចជួយបញ្យលមេរៀនដល់ខ្ញុំផងបានទេខ្ញុំមិនសូវជាយល់មេរៀនដែលគ្រូដាក់ឲ្យធ្វើនេះទេក្រែងអូថាចេះហើយអីមិនឥឡូវមកពឹងខ្ញុំអញ្ចឹងមេរៀនខ្លះក៏ចេះហើយខ្លះទៀតក៏មិនសូវយល់ទេតែគ្រាន់តែពឹងតិចតួចសោះកុំកំណាញ់ពេកអីខ្ញុំមិនបានកំណាញ់ទេតែធុញនាងស៊ូរហូតរកតែធ្វើការងារផ្ទាល់ខ្លួនអីមិនបានសោះបញ្ចុះខ្ញុំតែតិចទេណាបងចាំធ្វើការងារបងឯងវិញចុះកុំតែតំណែងមិនរៀនបងឯងជិះម៉ូតូទៅក្រៅបានហើយចេះដឹងសម្បើម្លេះនៅក្មេងប៉ុនអាចចមោះសោះសំដីក៏បានជាងមុនទៀតតិចថាអត់មិនបានខ្ញុំសុំទោសក៏បានដែរអញ្ចឹងបងជួយបញ្យលមេរៀនដល់ខ្ញុំផងបើមិនអញ្ចឹងទេខ្ញុំនឹងទៅទូលប៉ັດពុកថាបងប្រុសមិនបានធ្វើជាគំរូល្អដល់ប្អូននោះទេដឹងហើយដឹងហើយកុំប៉ិនខាងទូពិតឪពេកនាងល្អិតនេះពេលជប់ឡើងនីក្រេតក៏បានមកផ្សារទិញម្ហូបខណៈនោះក៏បានជួបមិត្តភ័ក្តិរបស់គេអេអាក្រេតឯងមករកអីនៅហ្នឹងអោះខ្ញុំមករកទិញម្ហូបហើយឯងបាត់តាណាបានជាមិនឃើញទៅរៀនឆ្នាំនេះយើងប្រឡងផងណាហេតុអីក៏កិច្ចដូច្នេះអេរៀនធ្វើអីច្រើនពេកយើងហត់នឹងការរៀននេះខ្លាំងណាស់យើងចង់មានពេលវេលាដើរលេងឲ្យជ្រះស្លាស់ម្ដងរឿងដើរលេងនេះមិនខ្វះទេតែរឿងរៀនបើយើងមិនដែតបណ្ដោយវានឹងធ្វើឲ្យយើងស្ដាយវាតាន់ខ្លួននៅក្មេងប្រឹងរៀនទៅលុះពេលរៀនចប់នឹងមានការងារល្អល្អធ្វើហើយក៏មិនខ្វះអ្នកដែលគេចង់បានយើងទៅរួមការងារជាមួយព្រោះយើងមានទាំងចំណេះនិងសមត្ថភាពអេរៀនយូរហើយធុញថប់ធុញគ្រូដែលដាក់ទៅកិច្ចការផ្ទះឲ្យធ្វើរហូតយើងចង់ដើរលេងសិនចាំបាត់ធុញយើងនឹងត្រឡប់ទៅរៀនវិញហើយយ៉ាងណាក៏គ្រូសាស្ត្រយើងជាអ្នកមានដែរទោះបីជាយើងប្រឡងមិនជាប់ក៏យើងអាចរៀនបន្តទៀតបានដែរទោះបីជាគ្រូសាស្ត្រមានតែក៏មិនប្រកាសថារឿងខ្លះអាចយកលុយទៅទិញបានដែរឯងចាំទុកបើយើងមានទាំងចំណេះនិងសមត្ថភាពទោះបីយើងក្រក៏គេទទួលយកយើងឲ្យធ្វើការកន្លែងល្អៗបានដែរអើយយើងមិនដឹងទេចាំពេលណាយើងទៅរៀនវិញឯងនឹងឃើញមុខយើងហើយគ្នាទៅសិនហើយណាសំឡាញ់នីវូនក៏បានដើរចាក់ចេញទៅនិយាយណែនាំឲ្យទៅរៀនវិញសោះក៏ខុសដែរវៃគ្រូសាមានហើយមិនខ្វះខាតផងបែរជាមិនចង់រៀនអ្នកខ្លះចង់រៀនណាស់តែគ្មានសមត្ថភាពបានចូលរៀនផងនេះពេលជប់ឡើងនាងខូរីក៏ដើរចូលមកក្នុងបន្ទប់នីក្រេតដែលគេកំពុងតែរៀនស្អីទេថាយមួយថ្ងៃមួយថ្ងៃគិតតែហើយអញ្ចឹងតែម្ដងបងក្រេតជួយបញ្ចុះលំបាកនិងជួយបញ្ចុះពីរបៀបតែសេចក្តីបន្តិចមកណាបងខ្ញុំចង់ដាក់ពាក្យប្រឡងតែសេចក្តីនិងគណិតវិទ្យាដាក់ពាក្យប្រឡងម្ដងដល់ទៅពីមុខវិជ្ជាយកតែមួយបានហើយកុំសរវាម្ដងពីរប្រយ័ត្នច្រឡំប្រធានតែងសេចក្តីនិងប្រធានលំហាត់គណិតវិជ្ជាទៅតែខ្ញុំស្រឡាញ់ទាំងពីរឲ្យរើសតែមួយទេអញ្ចឹងយកតែងសេចក្តីក៏បានដែរបងជួយណែនាំផងអញ្ចឹងបើតាំងចិត្តធ្វើជាសិស្សរបស់ខ្ញុំត្រូវតែប្រឡងឲ្យជាប់បើមិនជាប់ទេលែងបរៀនហើយចាបងប្រុសនិយាយរួចនីក្រេតក៏បានបង្ហាត់បង្រៀននាងខូរីតែម្ដងនាថ្ងៃបន្តបន្តសិស្សចេញពីសាលារៀនតែនាងខូរីឈរចាំនីក្រេតនៅមុខសាលាដើម្បីត្រឡប់ទៅផ្ទះវិញជាមួយគ្នាបងក្រេតយល់ម្ល៉េះថ្ងៃនេះគាត់រវល់រៀនបន្ថែមមែនទេខណៈនោះផងដែរក៏នីក្រេតក៏បានដើរមកជាមួយនឹងនារីម្នាក់ដែលរៀនថ្នាក់ជាមួយគ្នាបងក្រេតមិនក៏យល់ម្ល៉េះខ្ញុំឈរចាំចុកជើងអស់ហើយមិនក៏មិនទៅផ្ទះមុននៅចាំខ្ញុំធ្វើអីខ្ញុំរវល់កត់មេរៀនហើយចុះបងស្រីម្នាក់នេះជាអ្នកណាគេដែរបងជាសង្សារបងក្រេតនិងជាអនាគតបងថ្លៃរបស់ឯងនឹងហើយស្កល់បងឲ្យហើយទៅណាស្រួលថ្ងៃក្រោយដើរជួបនឹងបានរាក់ទាក់គ្នាផងខ្ញុំទៅផ្ទះមុនហើយអញ្ចឹងបងនៅជាមួយសង្សារបងចុះមិនបាច់ទៅវិញជាមួយគ្នាទេចាំខ្ញុំប្រាប់ពុកអើយងងក់ស្អីអញ្ចឹងទេពួកយើងទៅផ្ទះវិញជាមួយគ្នាតើចំណែកឯរឿនគេជិះម៉ូតូគេមកអាចទៅវិញដល់ខ្លួនឯងបានមិនដូចអ្នកខ្លះទេនិងរឿនក៏បានចាក់ចេញទៅតោះទៅផ្ទះខ្ញុំយកម៉ូតូសិនឯងនេះនៅក្មេងទេតែប៉ិនងងក់សម្បើមណាស់គេក្មេងនឹងអត់ចិត្តមែនបានជាថាឲ្យអញ្ចឹងចរិតបងឯងអាក្រក់ណាស់មើលគេនិយាយចុះក្មេងម្នាក់នេះតោះទៅផ្ទះនៅនិយាយច្រើនសំតប៉ែដល់ហើយកូនអើខ្ញុំនេះមួយខែក្រោយមកនាងខូរីក៏បានប្រឡងតែងសេចក្តីទទួលបានលេខ2ក៏ជប់មកបង្អួតឪពុកនិងបងប្រុស
มันนี่ฉันไปลองบ้านเลยไปนับปกก่อนบ้านเลยไปเตี้ยพองนะก้นใส่ปกปูกายดอลเฮยก้นปรังเรียนอ่อยฉลาดนั่งบ้านเถื่อการเงียทมโดยเกนะจับปกเลยปีซอบ้านเลยมวยพองนั่งขอมอดได้เลยไปกับบ้านเลยมวยเม่นไอ้มันละอ้อเตยบองปลากระต่ายปีบองเตยจัดรถไงไปลองเฮยแต่บ้านจีเม่นสงสารจังบัดมอดชมยัยเตยมีนสองสาพองเหม็นเต้ก้นเพราะไอ้ดังหรืออ๊อดทาวีมันซอมเต้อายุเติบแต่ดับประมุ่ยฉน้ำมีนสองสาคือนักเหม็นนะกลุ่มตอนมีนไอ้จำเรียนจบมีนการเงียเทเวจำหยกโจ้ใต้นี่ไหวไอ้เนรีนลายเต้ปกมันอ่านหนาดให้ไอ้ก่อนนักเหม็นใจเตี้ยมันตอนกรบอายุเต้ใบเขียเต้ปกบัญชีเติบประเรียนโสดหลังก้นปกมีนเอาไว้ใจเอาเต้กึ่งเมียนแต่กาเอาเรียนโสดปนเนาะตู้มวยคายมือคายจำนายออกปนมันก็ปุ๊กมันถาได้ใต้โยกาศึกษาจิมมนเรื่องสนาหาตามกร้อยโยเตบาดขยมโยลให้ขยมหนังส้มใบเก๋ไปเตรียนใส่นี่ปุ๊กนี่ไปจบหลังนี่เกรดก็บาดได้จนมาขนมบรรทบอ้นจิ้งจมบังเกรดมารักชมินกาไอเมนเตเนียงปุกแกนนะข้างตู้ปิดปุกขยมซองซาขยมกับปงเป็นสลังแต่เนียงใบจะทั่วไอยังใบขี้เนียงคือจะดามเฮ็ดขย่มหนังสอบเนียงเป็นมวยชีวิตขย่มมันบ้านเป็นเจตนาจังเต้ขย่มสมตพองบองวิหูเปล่าหายขย่มหนังสอบเนียงนี่ยัยจับนี่เกรดก็บ้านได้จังเต้เฮ็ดไอ้ก็สอบขย่มแบบนี้ไปมวยระยะเต้มวยระยะไปเวลีก็กันแต่ได้ลื้นก็ดอกไงได้นี่เกรดประลองเป็นจับถนัดตีดับปีโดยขี้ปุกหนึ่งป่วนก็บ้านจนแก่มักมันเดือดประหลงสู้สู้นะโกนเพราะปุกหนึ่งป่วนร้องจำโกนไปจนปีประหลงวิ่งจนป่วยบังประทับบ้านละอ้อจินนี่จังชมเตอร์สันไฮปุกนี่เกรดก็บ้านได้โจ้เตอร์ขันขนมตามมาเดิมต่อโกนยังเติบเตะจำจะดอมองบองคนไอ้จนปีประหลงจำยังมาวิ่งนะจับปุกบันทบปีประหลงจับสับกรุ๊ปต้นตั้งไงเจนลัตพัลย่างอันเตซ่าตายมาดังเนตบลุกบ่บ่บังเกรดกับภัยเป็งไอ้ทั้งไงใส่ลัตพัลเจนให้บังไอ้แตนเต็งคลังมาแล้วตัวใบจะยังใบคณีเมนก็ได้ก็ยังเนตายจิมัดแผ่นนังคณีให้บ่บ้องเนตามินจัดสลายช้ำไปยังเรียนสกอลยังอัตลับมาแตะตรงคณีมาดังติดบ้านบ้องออกคนให้ได้เรื่องในแต่เจอเจ้นึงพอดอลกาอ้อยบ้องแบบนี้แต่บ้องจำตัวแต่บ้องเมนสมัติเพียบเมนการเงินออทเฟอร์สันจำบ้องตลอดมารกเรื่องมาดองตีดฉันมารองจำบังไอ้จินนิกเอาแต่บังไอ้มันบังพลิกช่อมในตีบังพอดลัตพ่อกับบานจิ้งนี่เกรดจับขนมกาประลองนี้ได้ตัวบ้านในเตลอจุนเอปุกเตะนี่เกรดก้นปรบปุกปิดจีบุกไก่แมนปุกจุนโปอ้อยก้นจูบใต้สำนางละอ้อเป้ได้เตือนบนโต้เนื้อตีกรองหน้าก้นบัดเอาก้นคลังนะปุกปุกโรคตะอูดเนี่ยจิตข่างติดสันถ้าโกนปกอะประลองตัวตัวบ้านนี่เตะออกคลังนะปุลิมก็บ้านจะจังปีเตะตายมาเดิมอบอบบังประได้บังตัวตัวบ้านนี่เตะออกจังนี่ขย่มสบายออกจึงบังตัวเต้นขย่มมันเตะกาเปียจุนปอหรืออบอบปีเนียงเต้ขย่มจะเตะเรียนตีกรองให้ขย่มก็เลยบ้านเคยมกมโนรมคานโดยจีเนียงติดได้อ้แต่บังสบายจัดขย่มไม่กับบ้านได้แต่สมบังคอมเพล็กซ์เครียดได้บังปอนจังทับละอ่อนนักนี่ช่างมันจ้องในใจฉันติดตีนี่เกรดก็บ้านได้จะจริงตีขณะนู้นก็มีนขมิ้นเพราะประหะประหารนิ่งโครีก็บ้านมากรกนิ่งโครีต่อจึงเรียนอังเล่ดอนเมาไฮนะตาจังยังตีมวยสัปดาห์กันลองพอดตีจิตให้ได้นี่เกรดไตรล้างตีตีกรงสุวัตเพียบตามเพลินนะโกนปกปรังเรียนบักฟักขาดลุยเตะมาปกจำปุ๊กพญาตาอ่อยนะบาดปุ๊กบานจังชมลางลานให้บังเกรดสำนักละอ่อนนะบังก็มาพลิกชมนะบองโกนเกมันพลิกโกนเตะกุมภัยไอชับลางลานเจ้าโกนลานนุก็บ้านใจดำนาเตะตามมาดังบังเกรดเตะให้ปุ๊กเกเตอร์เรียนเตะกุมนักไอเป้ตุ่มเน่บองโกนเกนั่งบันเลงปุยเยิงให้ประมวลฉน้ำกันล้องพอเตยล้านตุ่มเนื้อ
បើកមកចតនៅមុខផ្ទះពូលៀមតែម្ដងនីក្រេតរៀនចប់មានការងារល្អធ្វើថ្ងៃនេះមកលេងស្រុកនំសងសាមកជាមួយទៀតផងពុកខ្ញុំមកវិញហើយសុខសប្បាយទេពុកពុកសុខសប្បាយតើកូនបានកូនឯងមកលេងពុកសប្បាយចិត្តខ្លាំងណាស់នេះសងសាកូនមែនទេជម្រាបសួរពូខ្ញុំជាសងសាគាត់អឺអឺល្អហើយតោះចូលទៅក្នុងផ្ទះសិនទៅចាំពុកហៅម្អូនឲ្យលើកទឹកតិចតិចមកឲ្យផឹកណានៅក្នុងផ្ទះអឺឃូរីកូនលើកទឹកមកឲ្យបងប្រុសកូនឯងនិងសងសាគេបន្តិចមកកូនចាចានេះមកឲ្យពុកអញ្ចឹងពិសាទឹកឲ្យតិចណាខ្ញុំទៅធ្វើម្ហូបទទួលបងទាំងពីរនៅជជែកគ្នាជាមួយបងបងសិនទៅកុំតាន់អាទៅអីកូនឲ្យនាងទៅចុះបើនៅក៏ខ្ញុំមិនដឹងនិយាយអីជាមួយនាងដែរបងប្អូនបាយគ្នាយូរហើយមិនក៏ថាគ្មានរឿងនិយាយអញ្ចឹងកូននេះចាំខ្ញុំទៅជួយប្អូនស្រីបងធ្វើម្ហូបបងនឹងពុកជជែកគ្នាទៅរឿនកុំធ្វើអីអូនឯងជាភ្ញៀវឲ្យប្អូនបងគេធ្វើតាមម្នាក់ឯងទៅបានហើយរឿនកុំរវល់អីនាំតែប្រឡាក់ដៃទេខ្ញុំមិនចង់នៅស្ងៀមស្ងៀមអញ្ចឹងទេបងកុំហាមខាត់ខ្ញុំអីតោះប្អូនថ្លៃពួកយើងទៅធ្វើជាមួយគ្នានិយាយរួចអ្នកទាំងពីរក៏បានចាក់ចេញទៅមិនកូនឯងនិយាយអញ្ចឹងប្អូនគ្នានឹករាល់ថ្ងៃតែកូនឯងធ្វើចរិតបែបនេះពេលមកជួបប្អូនអញ្ចឹងអីខ្ញុំលែងចូលចិត្តនាងហើយនាងធ្វើខ្លួនមិនគួរឲ្យស្រឡាញ់ទេពុកកូនឃូរីចូលចិត្តនឹងស្រឡាញ់កូនឯងយកកូនឯងជាគំរូរហូតមកប្រឹងរៀនតតែចប់រហូតទទួលបានអាហារូបករណ៍ទៀតដឹងអត់កូនឯងកុំធ្វើអញ្ចឹងដាក់ប្អូនគ្នាស្រឡាញ់គោរពកូនឯងណាស់សប្ដាហ៍នេះខ្ញុំមិនចង់និយាយអីពាក់ព័ន្ធនឹងនាងទៀតទេពុកខ្ញុំទៅសម្រាកសិនហើយអេមើលវិធ្វើចរិតចុះកាលពីក្មេងដូចស្រឡាញ់ប្អូនពេញកំឡោះស្ដោកបែរជាស្អប់ប្អូនអញ្ចឹងទៅកើតនេះពេលជប់បន្តិចនីក្រេតងុតទឹកនៅក្បែរពីងខណៈនោះនាងខូរីក៏បានដើរមកឃើញអេចាំមិចនឹងបានជាមកមើលខ្ញុំងុតទឹកបែបនេះខ្ញុំដាស់កាត់តាមិនបានលួចមើលទេសុំតបផងណាបងបានចឹងខ្ញុំឡើងទៅផ្ទះវិញហើយនាងរត់ថ្ងៃនេះចាត់ទុកខ្ញុំជាអីឲ្យប្រកាសទៅខូរីជាបងប្រុសរបស់ខ្ញុំខ្សែភ្នែកនាងសម្លឹងខ្ញុំមិនមែនត្រឹមតែបងប្អូនទេខ្ញុំដឹងបើមិនមែនជាបងប្អូនអញ្ចឹងបងថាជាអ្វីនាងដឹងក្នុងចិត្តខ្លួនឯងច្បាស់ហើយមិនបាច់ខ្ញុំបញ្ជាក់ទេតែខ្ញុំមានសង្សាររួចហើយកុំសម័យអីយើងទាំងពីរមិនអាចទៅរួចទេធ្វើជាបងប្អូនអញ្ចឹងបានហើយចាខ្ញុំចូលគ្រប់ម៉ាត់របស់បងស្មានតែបងបំភ្លេចខ្ញុំបាត់ទៅហើយបិះតែនឹងភ្លេចបើមិនបានមកស្រុកវិញខ្ញុំនឹងភ្លេចមុខនាងភ្លេចទាំងឈ្មោះរបស់នាងទៀតបងនៅតែស្អប់ខ្ញុំទៀតមែនទេរឿងនោះវាបានកន្លងផុតទៅ9ឆ្នាំហើយណាបងការចងចាំខ្ញុំល្អមិនងាយភ្លេចទេតែបើបំភ្លេចបានគឺបំភ្លេចតែនាងប៉ុណ្ណោះនីក្រេតក៏បានដើរចាក់ចេញទៅតែម្ដងនាថ្ងៃបន្ទាប់នាងខូរីនិងនាងរឿនកំពុងតែធ្វើនំជាមួយគ្នាខណៈនោះនីក្រេតក៏បានដើរចូលមកសង្សាររបស់បងពូកែដល់ហើយធ្វើការក៏ចេះការងារក្នុងផ្ទះក៏ពូកែទៀតសំណាងបងពិតមែនដែលបានអូនបងឯងចូលចិត្តខាងបញ្ចូលនឹងតែម្ដងនំទាំងអស់នេះគឺសុទ្ធតែប្អូនបងឯងជាអ្នកធ្វើតាខ្ញុំជួយបានបន្តិចបន្តួចទេទោះបន្តិចបន្តួចក៏ដោយក៏ពូកែដែរណាមើលខ្មាស់ប្អូនបងឯងផងកុំសម្ដីផ្អែមពេកខ្មាស់ធ្វើអីទេត្រឹមមនុស្សក្នុងផ្ទះសោះខ្ញុំសុំចេញទៅខាងក្រៅពួកបងនៅបន្តតែពីអ្នកចុះនាងខូរីក៏បានដើរចេញតែម្ដងហើយបងឯងឃើញអត់ប្អូនបងឯងខ្មាស់ជើងដើរចេញទៅបាត់ហើយកុំខ្វល់មើលមិនមែនជារឿងយើងទេនាងខូរីដើរមកមុខផ្ទះក៏បានជួបនឹងនីបូនតែម្ដងខូរីទំនេរទេទៅហូបអីជាមួយគ្នាអីខ្ញុំមិនចង់ដើរចេញទៅក្រៅទេឯងបបួលមិត្តភក្តិផ្សេងទៅតែខ្ញុំទៅជាមួយឯងច្រើនជាងទៅជាមួយមិត្តភក្តិដទៃទៀតខ្ញុំគ្មានអារម្មណ៍នឹងដើរលេងទេសុំតផងណាបើអញ្ចឹងខ្ញុំទៅវិញហើយបើបបួលឯងបានដើរផងអើតែចោះនីបូនចេញទៅផុតនីក្រេតក៏បានដើរចូលមកសម្បូរស្នេហ៍ពិតមែនប្អូនស្រីចិញ្ចឹមរបស់ខ្ញុំមានគេមករកដល់ផ្ទះតែម្ដងមិនសរសើរមិនបានមែនគេជាមិត្តភក្តិតាមកបបួលខ្ញុំទៅហូបអីមិនដូចបងឯងគិតទេគិតអីទៅខ្ញុំមិនដឹងទេនាងគួរតែរសាររឹកពេលផងខ្ញុំមិនចង់បដៅទេខ្ញុំមិនបានខកអីទេបដៅរកអីមាត់រឹងក្បាលរឹងមែន
ខ្ញុំជួបផ្ទះវិញហើយនាងចង់ទៅណាជាមួយអ្នកណាក៏ស្រេចតែចិត្តនាងចុះនីក្រេតក៏បានដើរចូលទៅក្នុងផ្ទះតែម្ដងមនុស្សឯងផ្លាស់ប្ដូរច្រើនម្ល៉េះកាន់តែចាស់កាន់តែគ្មានទឹកចិត្តបន្ទាប់ពីមកលេងឪពុកបានច្រើនថ្ងៃហើយនីក្រេតក៏ត្រឡប់ទៅក្រុងធ្វើការវិញសូមឲ្យជោគជ័យរត់មករកណាកូនប្រុសបាទអរគុណពុកបាទអញ្ចឹងពួកខ្ញុំទៅហើយមិនក៏កូនស្រីទឹកមុខស្រពោនម្ល៉េះហ៎ជម្រាបលាពូបងទៅសិនហើយណាខូរីចាលាសិនហើយបងឡាននីក្រេតក៏បានចេញដំណើរទៅដោយនាងខូរីនៅស្ដាយស្រណោះមិនក៏កូនស្រីទឹកមុខស្រពោនម្ល៉េះហ៎ខ្ញុំមិនអីទេពុកតើពុកចុះទៅក្នុងផ្ទះវិញនៅទីក្រុងបន្ទាប់ពីមកដល់ផ្ទះនៅទីក្រុងវិញប្អូនចិញ្ចឹមរបស់ខ្ញុំពេលក្រមុំស្ដោកអញ្ចឹងទៅស្អាតម្ល៉េះឲ្យបំភ្លេចម្តេចបានបើស្រស់ម្លឹងម្លឹងទៅហើយនោះនៅកន្លែងធ្វើការហេអាក្រេតតោះពេលចេញទៅធ្វើការត្រកផឹកអីបន្តិចអីទៅមកការទេរវល់ណាស់ក៏មិនចង់ស្វឹងហើយបើកបោដែរឯងក៏ដូចគ្នាមិនគួរផឹកស្រាហើយចេញមកវិញបើកបោទេវាអាចប៉ះពាល់ដល់អ្នករួមដំណើរបានអឺយើងដាក់តាមបន្តិចបន្តួចទេឯងក៏កំភៃមើលយើងទៅធ្វើការវិញហើយបើអញ្ចឹងនេះពេលជប់ឡើងទូរស័ព្ទរបស់នីក្រេតក៏បានរោឡើងអាឡូពុកពេលមកខ្ញុំថ្មនេះមានការអីមែនទេពុកអឺឯងនៅផ្ទះអត់កូនប្រុសបាទខ្ញុំនៅផ្ទះកំពុងតែរៀបចំដេកឲ្យពុកប្អូនឯងឡើងទៅទីក្រុងនាងទៅស្នាក់នៅជាមួយឯងរៀននៅទីនោះមើលមើលនាងផងហើយក៏ទៅទទួលនាងពីចំណតឡានផងណាពុកភ្លេចទេប្រាប់កូនឯងឲ្យឈឹងស្លាប់ហើយពុកអាម៉ែនេះទៅតែទេមកប្រាប់ខ្ញុំអញ្ចឹងមិនដឹងថាចាំនៅនឹងក្លៀនបាយមិនទេអឺពុកភ្លេចពុករវល់ពេកបើអញ្ចឹងខ្ញុំទៅទទួលនាងសិនហើយពុកថារួតនីក្រេតក៏ប្រញាប់ចេញពីផ្ទះទៅរកនាងតែម្ដងចំណត់ឡានក្រុងនាងខូរីឈរចាំនីក្រេតយូរពេកក៏ដើរចេញពីចំណត់ឡានតែខណៈនោះផងដែរក៏មានម៉ូតូមួយជិះយ៉ាងលឿនមកបុកនាងខូរីតែម្ដងកាត់ស្អីនៅនឹងមិនក៏មានមនុស្សអ៊ូអរខ្លាំងម្ល៉េះនីក្រេតក៏បានមកមើលក៏ឃើញថាជាគ្រោះថ្នាក់ចរាចរណ៍អាប៉ិនអាប៉ិនឯងយ៉ាងម៉េចហើយហាខូរីនេះជាប្អូនចិញ្ចឹមរបស់ខ្ញុំតាខូរីនៅមន្ទីរពេទ្យខ្ញុំបានធ្វើការលើរឿងនេះរួចហើយបរោះដែលបើកបបុកប្អូនស្រីរបស់ប្អូនគេផឹកស្រាស្រវឹងជោគជាំហើយក៏រេចង្កូតមកបុកប្អូនស្រីប្អូនតែម្ដងខាងនោះក៏រងរបួសខាងប្អូនស្រីរបួសក៏ធ្ងន់ដូចគ្នាដែរសូមលោកប៉ូលីសជួយដោះស្រាយរឿងនេះផងប្អូនខ្ញុំរងចាំខ្ញុំមកទទួលបើជាត្រូវជួបរឿងអាក្រក់បែបនេះខ្ញុំមិនសុខចិត្តនោះទេបាទពួកយើងនឹងចាត់វិធានការក្នុងរឿងនេះប្អូនកុំបារម្ភអីណាអរគុណលោកប៉ូលីសនាងឈឺខ្លាំងអត់ហេតុអីក៏នាងមិនប្រាប់ខ្ញុំមុនពេលមកទីនេះឥឡូវវាជាកំហុសអ្នកណាខ្ញុំសុំទោសបងប្រុសបើខ្ញុំចាក់ចាញ់ពីពិភពលោកនេះតែបងកុំបំភ្លេចខ្ញុំណាខ្ញុំជាប្អូនចិញ្ចឹមរបស់បងតែចិត្តធំហួសដែលហ៊ានលួចស្នេហ៍បងឲ្យលើពីពាក្យថាបងនឹងប្អូននឹងឈប់និយាយទៅសម្រាប់ឲ្យជារបួសយើងនឹងបានត្រឡប់ទៅផ្ទះវិញណាបងសន្យាសិនមកថាមិនត្រូវបំភ្លេចខ្ញុំចោលនោះទេសន្យាមកណាបងខ្ញុំនឹងមិនបំភ្លេចនាងទេឲ្យតែនាងមិនកើតអីខ្លាំងនេះឲ្យតែនាងធូរស្បើយខ្ញុំនឹងមិនភ្លេចនាងទេណាខ្ញុំប្រាប់ពុកឲ្យសោះខ្ញុំមិនចង់ឲ្យពុកដឹងនោះទេថាខ្ញុំជួបរឿងបែបនេះសន្យាណាចាំខ្ញុំដូចដើមចាំប្រាប់គាត់អឺសន្យាក៏បានដែរចុកច្អល់ណាបងខ្ញុំរៀងពិបាកដកដង្ហើមខ្លាំងណាស់សឹងតែចង់ស្ទះម្ដងទៅហើយចាំខ្ញុំទៅហៅពេទ្យឲ្យមកពិនិត្យនាងចាំបន្តិចសិនណាបងក្រេតបងនឹងបំភ្លេចខ្ញុំដែរទេបើសុខសុខខ្ញុំនឹងចាក់ចេញពីលើផែនដីនេះអត់ទេកុំនិយាយចឹងអីខ្ញុំទៅតាមពេទ្យមកឥឡូវនេះនាងចាំសិនទៅនីក្រេតក៏ប្រញាប់ចាក់ចេញទៅកុំបំភ្លេចខ្ញុំណាកុំភ្លេចខ្ញុំណាបើលែងមានខ្ញុំពេលនេះខ្ញុំទ្រាំលែងបានហើយអរគុណគ្រប់គ្នាដែលមើលថែទាំខ្ញុំនីក្រេតក៏បានតាមពេទ្យមកដល់ប៉ុន្តែពេលពេទ្យមកពីនិតគ្រប់យ៉ាងគឺហួសពេលអស់ហើយលោកគ្រូពេទ្យទាញក្រណាត់សមកគ្របលើនាងលោកគ្រូពេទ្យមិនក៏ធ្វើអញ្ចឹងប្អូនខ្ញុំនាងមិនស្លាប់ទេមែនទេប្អូនលោកនាងផុតដង្ហើមក្នុងពេលនេះហើយពួកយើងសុំទោសផងនាងរបួសធ្ងន់ធ្ងរអ
ាចទ្រាំបានមកដល់ថ្ងៃនេះចាត់ទុកថាបុណ្យសំណាងនាងមិនអស់តែពេលនេះគឺនាងទៅផុតហើយមិនពិតទេខូរីមកវិញមកយើងមិនទាន់បានធ្វើអ្វីជាមួយគ្នានោះទេនាងក៏រៀនមិនទាន់ចប់ដែរខូរីវិលវិញមកណាខ្ញុំមិនអាចបំភ្លេចនាងទាំងបែបនេះបានបើប្រត់រស់ខ្ញុំនឹងងាយធ្វើចិត្តតែនាងប្រត់ស្លាប់ខ្ញុំធ្វើចិត្តមិនបានទេខូរីប្អូនឯងយ៉ាងបាច់ហើយនៅសួរបានទៀតព្រោះតែកំហុសរបស់ឯងដែលផឹកស្រាស្រវឹងជោគជាំហើយបើកបោឯងឃើញទេពេលនេះប្អូនយើងស្លាប់ហើយសងជីវិតប្អូនយើងវិញមកអ្នកដែលស្លាប់គឺជាឯងមិនមែនប្អូនយើងទេសងជីវិតនាងវិញមកអាមនុស្សចង្រៃខ្ញុំសុំទោសពាក្យសុំទោសរបស់ឯងមិនអាចជួយឲ្យប្អូនយើងរស់វិញបានទេកុំសុំទោសយើងអីប៉ុន្មានថ្ងៃក្រោយមកនីក្រេតនិងឪពុកក៏បានឈរពីមុខភ្នូនាងខូរីហេតុអីក៏ឲ្យពុកដែលជាមនុស្សចាស់សក់ស្កូវមកឈរនៅពីមុខភ្នូកូនបែបនេះកូនលែងសោយនឹងពុកពេកហើយខ្ញុំនឹងមិនបំភ្លេចនាងទេខ្ញុំនឹងចងចាំនាងពេញមួយជីវិតរបស់ខ្ញុំសូមឲ្យជាតិមុខនាងកុំអភ័ព្វបែបនេះទៀតខ្ញុំមិនអាចបំភ្លេចរឿងរូបរាងយើងបានទេហើយអនុសាវរីយ៍គ្រប់យ៉ាងខ្ញុំនឹងចងចាំក្នុងចិត្តជានិច្ចបើបាក់បោះកុំពិសារគ្រឿងស្រវឹងវាអាចនាំផលប៉ះពាល់ដល់អ្នកផ្សេងដែលមិនដឹងអ្វីតោះតែសោះបែរជាមករងទុក្ខព្រោះតែភាពសប្បាយរបស់អ្នកដែលភ្លើតភ្លើននោះទៅវិញ